ខ្ញុំសួរមួយ សួរស្អីទៀតហ៎ កប៉ាល់ហោះហើយនឹងកង់ប៉ណាំងគ្នាអស់អី អស់សាំង មែនទេអស់ចា មិនអស់ចា ឲ្យចុះមានណាកង់ណាទៅប៉ណាំងប៉ាហោះកង់ធ្វើធ្វើហ្នឹងសួរមួយទៀត សួរស្អីទៀត ក្មេងវាធាក់កង់ទៅ ហ្នឹងហើយ វាឃើញលុយមកកញ្ចប់ហើយមាស ហ្នឹងហើយ 10តលឹង ចា វាចាប់ស្អីមុន វាចាប់មាស លើចាប់មាសដួលងាប់ ចាប់ស្អី ចាប់ប្រាំងមុន អេហើយសួររឿងនេះឲ្យលុយ អត់គេសួរចាប់ស្អីមុន នេះគេពុកខយមកសួរមាសលុយទៅចាប់ប្រាំង គាត់ប៉ុណ្ណឹងល្ងងហើយទៅទៀត ទៅណា វាធាក់ទៅទៀត ទៅណា ទៅដល់ឃើញពស់ពងលេមកែប អើ ហើយវាវាយស្អីមុន វាយពោះ មែនទេវាយចតុលកង់មុន ភ្លៀងបាច់តលៀងភ្លៀងណាសួរអារឿងពោះលេមកែបសោះទៅវាយចតុលកង់ណា ខ្ញុំសួរមួយទៀត សួរអី សឡមួយឆ្នាំង អា គេស្ងោរមាន់ ស្ងោរ មាន់3មួយឆ្នាំងធំក្រូចឆ្មា10 ក្រូចឆ្មា10 អាជ្រូកអស់7សល់ប៉ុន្មាន សល់3 មែនទេនៅសល់10 បែបសល់10ជ្រូក7សល់3 ក្រូចឆ្មា10ជ្រូកអស់7សល់10 សល់តែ3ទេ មែនទេចុះមិនស្ដាប់គេក្រូចឆ្មាវា10តែជ្រូកជ្រូកអស់7ណោះ7វាជូរដែរតាក្រូចឆ្មាមានគេជ្រូកណា10នៅតែ10ហ្នឹងជ្រូកអស់7 ខ្ញុំដើរទៅណាមកណាខ្ញុំជាស្រីខ្ញុំជាខ្មែរខ្ញុំជឿទៅលើពុទ្ធសាសនាអញ្ចឹងប្រុសប្រុសតែឃើញយើងស្រីដើរម្នាក់ឯងមិនចង់មើលងាយ ទេអាកន្លែងណាងាយគេមើលហើយបាំងបាត់ទៅចិត្តទៅគេទៅមើលអីកើត ណែកុំតមកឲ្យប៉ែពេកខ្ញុំដើរទៅណាមកណាគឺខ្ញុំមានការពាររហូតខ្ញុំមិនមែនតម្លងមូលទេណា ខ្ញុំដឹងហើយដដងដៃខ្លាវាស្ប៉ែតចេះ ដល់ហើយខ្ញុំទៅណាមកណាខ្លួនខ្ញុំជាស្រីខ្ញុំត្រូវពាក់ខ្សែកេះការពារកុំឲ្យគេធ្វើត្រូវ អីអើយណែកុំនេះដាក់មីក្រូផងខ្មាស់គេគេដឹងងាប់ហើយ ដឹងស្អី ខ្សែចកេះការពារកុំឲ្យគេធ្វើត្រូវមានតែមនុស្សឈួតមកធ្វើចកេះនោះ ណែបងឯងចង់និយាយស្អី លោកឯងលោក ពាក់ខ្សែចកេះការពារនេះកុំឲ្យគេធ្វើត្រូវ ខ្សែចកេះការពារកុំឲ្យគេធ្វើត្រូវមនុស្សឈួតទេមកធ្វើចកេះនោះខ្សែចកេះការពារបានចកេះផ្លោ ទេចង់ឈ្នះចង់ចាញ់មិនឡើងតុលាការ ទេត្រូវឡើងតុលាការខ្ញុំឡើងណា ហ្នឹងហើយមានម្នាក់ប្តីប្រពន្ធអាគូសង្សារគេ3ឆ្នាំហើយស្រឡាញ់គ្នា អា ស្រាប់មានយប់មួយព្រឹកឡើងប្រពន្ធទៅប្តឹង ប្តឹងអី សង្សារខាងស្រីប្តឹង ហ្នឹងហើយ ប្តឹងតុលាការឲ្យតុលាការកាត់ក្តីសួរប្តឹងរឿងអីអេខ្ញុំប្តឹងរឿងប្រុសហ្នឹងដៃគូខ្ញុំហ្នឹងតែប្តឹងថារឿងអីគេមិនលោភអន់លោភទេខ្ញុំប្រងត្រៀម3ឆ្នាំហើយអុយចុះប្តឹងរឿងអីប្តឹងគាត់ខ្ទប់មាត់មកខ្ញុំធ្ងោ កោស្អីកោស្អីណែនិយាយចឹងបើត្រូវចំណងតែខាងបងប្រុសហើយណា គ្នាគ្រុន អគ្រុន ណាគ្នាគ្រុនដូចអានោះគ្នាអស់កម្លាំងដេកលក់ទៅខ្ទប់មាត់ដាក់ដៃលើខ្ទប់មាត់ទៅគ្នាគ្រុនធ្ងោនោះហ្នឹងហើយ អូយលោក គាត់អញ្ចឹងប្តឹងគ្នាដែរ អឺប្តឹងឡើងសាលាកាត់ក្តី ហ្នឹងហើយ ហ្នឹងឡើងហ៎ សាលាកាត់ក្តីហ្នឹងផ្សេងទៀតណា ផ្សេងមកទៀត ដូចមុនបងប្អូនរាប់ដឹងដែរ ហ្នឹងហើយ ប្តីប្រពន្ធជ្រោះគ្នា ប្តីប្រពន្ធជ្រោះគ្នា ចាប្រពន្ធគេថាប្តឹងប៉ូលីសមិនបាច់ទេអញទៅខ្លួនឯងអញស្គាល់សាលាកាត់ក្តីមិនបាច់ទេទៅមកលែតទៅដល់ឃើញសាលាកាត់ក្តីវា100ឆ្នាំជាងហើយវាពុកអក្សររត់មកផ្ទះវិញអង្គុយទាំងហោះគាត់តែឆ្លោះគ្នាបន្តិចបន្តួចអាអត់ទាន់វាយមួយដៃផងវាហៅអញទៅកាត់ដែរគេឆ្ងល់ឲ្យដល់គេទៅមើលអាសាលាកាត់ក្តីហ្នឹងវាជ្រុះស្រអីបាត់សាលាកាត់អត់ស្រអីមិនឲ្យគ្នាខ្លាចរត់មកទាំងហក់នៅផ្ទះអូយ អើចាំចេះមើលឯងជូចេះបងជូស្អីបាត់អូអត់នៅចម្លែកខ្ញុំឡើងពុយសកលគុំនេះ បាទឥឡូវដឹងឯងជីជីសិតទំនើបទៀតជីជី ជីជីទំនើបអី ហ្នឹងហើយចុះនៅស្រុកយើងនេះឥឡូវចាប់មានណែណែអាពាហ៍ពិពាហ៍មានកាត់នំកាត់នំមង្គលអីដូចគោកំណើតចឹងហើយក្មេងៗគេធ្វើគោកំណើតកាត់នំ Happy Birthday ណាចាប់ដល់ដល់ពេលជីជី ស្រាប់តែមានចៅចៅនៅអាមេរិកដែរនោះ ហ្នឹងហើយ ដល់គេផ្ញើរូបថតខួបកំណើតចៅចៅហ្នឹងមកមើលដូចចំណងធ្វើខួបកំណើតខ្លួនឯងដែរនិយាយហើយណា ចាចា អាយុ70ហើយ ហ្នឹងហើយ ស្រាប់តែទលាលោកដែលគុណកណាថ្ងៃនេះអត់បានមកសុំសិលទេណែកូនកូនកូនហ្នឹងគេធ្វើខួបកំណើតឲ្យខ្ញុំកណាតែចង់មុនដែលគុណទៅចូលរួមដែរតែដល់លោកថាអើយអាត្មានឹងជាប់សូត្រមន្តឲ្យគេល្ងាចនេះតែបើសិននេះទៅឡាអាត្មាប្រក់ព្រំឲ្យហើយចានិយាយលោកយាយខួបកំណើតល្ងាចហ្នឹងណាណាកណាដល់ពេលនេះហើយលោកថាចឹងយកទឹកមកផ្តិលហើយធូប3តសាយមក ហ្នឹងហើយ ហ្នឹងហើយទៀនមកគូដាក់ដុតទៀនហើយធូបហ្នឹងលោកនេះហើយហ្នឹងខំក្រាបស្មានលោកសូត្រជាយន់តោឲ្យ ចា ណាចាប់ចំថ្ងៃជាជីខូកំណើតហ្នឹងលោកកោទឹកអើ Happy birthday to you Happy birthday to យាយជីចាំទៅវិញលោកចេះ Happy birthday នេះខូកំណើតជាជី ខូកំណើតជាជី បារាំងហ៎ ចេះឈ្នះអាយ៉ៃបារាំងទៀត បាទ មើលសាតិចមើលអាយ៉ៃបារាំង អញ្ចឹងហ៎ ខ្ញុំមិនជឿចំបារាំងហ៎ ភ្លេងចេញមក ស្អីអាយ៉ៃបារាំងមែនហី បារាំងតែរំខ្មែរទេរំ អត់រំខ្មែរ ដាប់បសលុយទូលលម៉ងគេសាស្វាដវងអេដេរីយ៉ាដាប់បសុលុយទូលម៉ងគេសាស្វាដវងអេដេរីយ៉ាកាមេរ៉ាតអេអាមីសេរីកោមហ្វ្រេဇតែរតាំងពួមេគុតេសលុយអូស៊ីលេកាមេរ៉ាតពកតង់ក្រវ៉ាត់អេស៊ូលេសលុយអូស៊ីលេកុងសៃយេគីវីយ៉ាណាស៊ីស្តេអវិចស្វា បារាំងមែនអី អ៊ំអ៊ំគាត់ចេះបារាំងគាត់ស្ដាប់បានហើយ ហើយចេះចិនចេះចិន ចិនក៏ចេះ ចិនចេះនិយាយដែរ ចិនចេះតើ និយាយមើលនិយាយចិនមើល ខ្ញុំធ្លាប់និយាយហើយ លោកយាយចេះចិនណាស់តែហ៊ាននិយាយអត់ចំប្រយ័ត្នគាត់ថាឲ្យ ហ៎ គាត់ចេះចិន ចិនតែមិនចេះក្រគីមថាវួយទឺបាក់សាស៊ីគីឡូ អានេះគេថាម៉េច ទៅភ្នំពេញទិញសាច់ជ្រូក3 4គីឡូ ហើយស្អីទៀត សាច់គឺវួយយឺហឺសាស៊ីខៅ អេស្អីគេ ទៅកំពង់ស្ពឺទិញតែយឺហឺ3 4រៀល ងាប់ហើយចិននៃណាលោក ចិននៅព្រៃផ្ដៅលក់ត្រីកញ្ចុះ អញ្ចឹងមកអញ្ចឹងអូចេះភាសាច្រើនណាស់ណាបើសិនជាបងអ្នកឆ្លាតវៃអញ្ជើញមើលអ្នកសួរមកនឹមមើនោះ អូបើកឲ្យសួរម្ដង ចាំបើសិនជាបងឯអ្នកឆ្លាតវៃអញ្ជើញអ្នកសួរមកនឹមនួនរូបអូនឯនឹងគេមានខ្លួនបងឲ្យអូនឆ្លើយឲ្យចំមើបាច់ ចាំខ្ញុំសួរខាងក្រោមជើងខាងលើក្បាលកដាលពោះហួសបន្តិចមកគេហៅអី ហេអេដល់ខ្វះកន្លែងសួរ ប្រហែលជាបើកអត្តន័យចបងសួរស្រីហួសបន្តិចមកនឹងគេហៅយ៉ាងណា សួរដល់ខ្វះពេលសួរកុំលេងខោចពេកនេះនាងកំឡោះចំណាស់ប៉ុណ្ណឹងគេហៅតាហួសបន្តិចមកនោះយ៉ាងណាជីវ៉ាអូនឆ្លើយទៅសាច់ក៏ពួនជើង មិនត្រូវទេអីមិនត្រូវទេឡើងលឿនតិចមកអាកនយើង បើវាខុសសាច់ក៏ពួនជើងអូនស្រីនាងឆ្លើយថាក្បាលជង្គង់ អឺចិត្តត្រូវហើយចិត្តត្រូវហើយវាស់មកឲ្យលើប្រហែលមួយប៉ុណ្ណឹង អូននាងថាសាច់ក្បាលជង្គង់អូនស្រីនាងឆ្លើយថាសាច់ក៏ផ្លូវ អឺចិត្តត្រូវហើយចិត្តត្រូវហើយអ្នករិះអ្នករេនតិចទៀតទៅ បើវាខំនេះសាច់ក៏ផ្លូវអូនស្រីនាងឆ្លើយថាសាច់ក៏ពួនដៃ អត់ត្រូវទេអីអត់ត្រូវទេអូឆ្ងាយណាស់ឆ្ងាយប្រហែល3រៃ បើវាខុសសាច់ក៏ពួនដៃអាស្រីនាងឆ្លើយថាសាច់ក្បាលពោះ ប្រុងត្រូវហើយប្រុងត្រូវហើយតែចម្លើយនេះបែបជាហួស បើមិនមែនសាច់ក្បាលពោះអូនស្រីនាងឆ្លើយថាអីវើយបើមិនមែនសាច់ក្បាលពោះ ស្រីស្រនាងឆ្លើយថាភ្នែកគោអត់ត្រូវទេអត់ត្រូវទេឆ្ងាយណាស់ឆ្ងាយណាស់ខ្ញុំរកពធោបើមិនមែនភ្នែកគោអូយវេទនាឆ្លើយណាតាមពិតវាដឹងអត់ដឹងអីសោះហ្មងតែវាមិនឆ្លើយដឹងមិនក៏អត់ហ៊ានបថយដែរលោកអើយអឺអញជំនះហើយបើមិនមែនភ្នែកគោខ្ញុំឆ្លើយថាផ្សិតផ្សិតអត់ទាន់ត្រូវទេអត់ទាន់ត្រូវទេណាឯងដឹងប៉ុន្តែចេះតែឆ្លើយឲ្យឆាត់ឆាត់បើមិនមែនផ្សិតមិនមែនអ្នកឯងមុខម៉ែខ្ញុំមើលអីដៅដាញជួយចានេះអាណានឆ្លើយទេកូន5ឲ្យដឹងដែរដល់គេដៀលដល់ម៉ែទៅផ្ទះដៃដែរនេះបបាយបកែស្អីគេមិញខ្ញុំស្មានគាត់កាន់ជើងខាងខ្ញុំស្អីក្រោមជើងក៏លើក្បាលហួសហួនតិចស្អីគេអាហ្នឹងគេមកហ្នឹងណលោកយាយថាសួរចឹងមិនគេឆ្លើយទោះបីដឹងក៏ខ្ញុំអត់និយាយដែរណាយាយណអាហ្នឹងបើឯងឆ្លើយថាស្អីក៏លើក្បាលកដាលពោះហួនតិចមកគេហៅអីអាគេហៅខ្សែក្រវ៉ាត់ខ្សែក្រវ៉ាត់បាទនេះនេះពោះហើយហួសបន្តិចមកក្បាលខ្សែក្រវ៉ាត់នេះយូរណាស់ព្រមប្រាប់ឥឡូវខ្ញុំសួរមួយសួរអីសត្វមួយភ្នែក3រាជមន្ត្រីគោរពគ្រប់គ្នាសត្វស្អីទៅលោកយាយភ្លើងស្តុបកុំតែគេប្រាប់មុនហ្នឹងអរគុណបានកាច់អបិមាញ់បាក់សាមិនបាក់សាបាក់សីមិនបាក់សីហោះហើរលើដីដេកក្រោមទឹកយន្តហោះយន្តហោះសុំផ្ទះដៃមួយត្រូវទេអរគុណច្រើនអរគុណច្រើនខុសអាមកចឹងបាក់សាមិនបាក់សាបាក់សីមិនបាក់សីហោះហើរលើដីដេកក្រោមទឹកឃ្មុំឃើញទេឃ្មុំវានៅក្រោមទឹកវាហ៎ឥឡូវខ្ញុំសួរមួយវិញទៀតសត្វ4ជួនឈ្មោះតែមួយអា2ពងស្រួយអា1ពងទុនសត្វ4ជួនឈ្មោះតែមួយអា2ពងស្រួយអា1ពងទុនអា1ពងទុនទុនលេឡាលេឡាចំអា1ពងទុនអាទុនហើយលេឡាទៀតតិចសត្វខ្ញុំរើអីមិនដាក់ខ្លួនដាក់ខ្លួនឯងសត្វសត្វ2សត្វ4ជួនឈ្មោះតែមួយឯងឈ្មោះវាតែមួយឯងយ៉ាងអា2ពងស្រួយអា1ពងទុនអូអឺឆ្លើយលឿនឈប់ញ៉ៃញ៉ៃមកចេះមិញដូចគេប្រាប់ថាក្អែកមិញហ៎ត្រីក្អែកហើយស្អីទៀតសត្វក្អែកគាត់ទៅប្រាំដើកទៅវិញអានដើកពងទុនដូចគ្នាអើយប៉ណ្ណឹងក៏រកមិនឃើញណៃយ៉ាប់ទៅយ៉ាប់មិនក៏មិនសួរខ្ញុំចាឥឡូវសួរហ្មងអត់ដឹងដល់គ្នាហ្នឹងហ៊ុញញ៉ៃញ៉ៃពេកឲ្យទៅចឹងហ្មងអត់ណាទើចអើយឥឡូវក្បាលមួយកតុយ2ខ្ញុំសួរវិញណាក្បាលមួយកតុយ2ក្បាលមួយកតុយកតុយ2តិចដូចតម្រៃស្អីក្បាលមួយកតុយ2តិចដូចតម្រៃតម្រៃមែនស្អីគេមិនសួរខ្ញុំស្អីគេសត្វចម្លែកបែបម៉ាញ់ណាកុំឆ្លើយរបៀបកាច់គេកាច់មិនឥឡូវខ្ញុំសួរមួយទៀតសួរអីស៊ីក៏ដេកអង្គុយក៏ដេកដេកក៏ដេកស្អីស៊ីក៏ដេកអង្គុយក៏ដេកដេកក៏ដេកពោះដូចឈួតចឹងអង្កែបអង្កែបវាលោតស៊ីអត់មានលោតទេវាអង្គុយស៊ីដល់គ្នាហ្នឹងអេពេលគេដាក់បោះនុយមកវាហក់ចេះកុំឆ្លើយយកឈ្នះគេវាហក់តធាក់ជើងវាហក់តធាក់ជើងណែធ្លាប់ ធ្លាប់ឃើញដាវទេ អូខ្ញុំលេងប្រសាក់ឆ្អែតហ្នឹង ហ្នឹងហើយ ចាពីដើមខ្ញុំលេងប្រសាក់តា ដាវខុសពីមនុស្សណា ដាវដែក ដាវពេលណាគេចង់ចាក់គេដកពីស្រោមទៅចាក់ ចាគេដកស្រោមហើយបានចាក់ទៅមុត ដល់មនុស្សដាក់ស្រោមហើយបាន ស្អីដែរដាក់ស្រោមហើយបានស្អី ដាក់ស្រោមហើយបានព្យួរទុកនិយាយដាវហ្នឹងណា វាមិនដែរមនុស្សដាក់ស្រោមមកយកទៅព្យួរទុកអីមិនបងឯងយកយកក្បាលចុះក្រោម នំប៉័ងខុសពីមនុស្សដែរ នំប៉័ងថៃ នំប៉័ងត្រូវទឹករីកដល់មនុស្សត្រូវទឹកយូររួញ រួញស្អី ចាំមើលចុះជាត់ត្រីអីជាត់យូររួញចុងដៃចុងជើងអស់ បើថារួញចុងដៃចុងជើងជឿ កង់ខុសពីមនុស្ស ឆ្ងល់រហូតហ្មង កង់បើគេគេចង់ជិះគេសប់ គេសប់ឲ្យវាតឹងទៅជិះតែវាលឿន ហ្នឹងហើយមនុស្សជិះហើយបានសប់ សប់អី ទេសប់ឲ្យដឹងកង់ហ្នឹងវាវាទម្ងន់ប៉ុណ្ណានេះមនុស្សធំមនុស្សតូច អូសើថ្លឹងទម្ងន់ទៀតសប់កង់ហ្នឹង បើសប់កង់មិនក៏មិនថាកង់ ហ្នឹងហើយខ្ញុំចេះឆ្ងល់ បកាយឆ្ងល់ហើយមុខធ្វើភ្លឺភ្លឺដូចឆ្លុះចឹងមុខ អាប៉ោងខុសពីមនុស្សដែរអាប៉ោង អាប៉ោងខុសទៀត អាប៉ោងគេក្របហើយបានគេចាក់ អូបើបើគេចាំត្រូវ ដល់មនុស្សបើកហើយបានបានស៊ីសង ខ្ញុំជុំលេងជាមួយឯងលោកគ្រូម៉ាញ់អេមិនអត់ចេះស្ដាប់គេទេ វាស្ដាប់មិនទាន់វាចេះព្រឺខ្លួននេះ ឥឡូវខ្ញុំសួរមួយសិន សួរអី ទា5មើលកប៉ាល់ហោះមួយត្រូវប្រើភ្នែកប្រមាណ ទា5ប្រើភ្នែក10 មែនទេទា5ប្រើភ្នែក5ទេ មិនបានភ្នែក5 ចុះវាផ្អៀងចេះភ្នែកវានៅណែមួយវាមិនដែលទាមើលចេះទេ ទាមើលមិនផ្អៀងចេះ អញ្ចឹងបានន័យថាទា5មើល មើលភ្នែកបានតែ5ទេ បានតែ5ទេ ហ្នឹងហើយព្រោះភ្នែក5វានៅដី នៅដីនៅឃើញគេបើមិនមើលអញ្ចឹងគេមើលមិនឃើញភ្នែកគ្នាទូចទូច ហ្នឹងហើយ ហើយស្អីទៀតឥឡូវសួរអស់មកឥឡូវខ្ញុំសួរអស់ព្រោះអីទៅឲ្យក្មេងសលៀងបថៅមិញ ទូតកកខុសពីមនុស្សដែរទូតកក ខុសទៀតអា ទូតកកបើយើងចង់ឲ្យអឺចំណៃចំណុកក្នុងទូនឹងវារឹង ចង់ឲ្យភ្លើង ហ្នឹងគេដោតភ្លើង តដោតទៅរឹងហើយ ហ្នឹងហើយទូតកកដោតហើយបានរឹង អា ហើយមនុស្សរឹងហើយបាន ស្អីទៀតអី រឹងហើយបានយកមកកាប់ដាក់កែវនេះ តកក តកកហ្នឹងណា អូយបើបកែណាមិនឲ្យគេដោតភ្លើងដែរទៅបងឯងហ៎ក្តៅណា មានម្នាក់នោះគេទៅទៅដល់រតនគិរីហ្នឹងគេហូបអាស្រាបឺត ហ្នឹងហើយ ជាមួយបងប្អូនជនជាតិហ៎ ចា ដល់ពេលស្រាបឺតស្រាពីងហ្នឹងតែទុនមាត់តិចទៅពួកគេរាប់អានគ្នាសុំគ្នាធ្វើខ្លើនាំអ្នករតនគិរីហ្នឹងមកកំពង់សោមវិញ អូយអ្នករតនគិរីមកជីវិតគាត់ហើយមិនដែលបានស្គាល់ភ្នំពេញមកទេ គេចេះនាំទៅដល់កំពង់សោមដល់យប់ល្មម អូទៅដល់យប់ អត់ដឹងថាកំពង់សោមมึងយ៉ាងម៉េចយ៉ាងម៉េចទេ ចា បើថាវាធម្មជាតិនោះវាល្អប៉ណិតប៉ណា ហ្នឹងហើយ ចូលនៅមាត់សមុទ្រនោះឲ្យគាត់ស្រុកគាត់ដែលមានសមុទ្រអីណាឲ្យគាត់អត់ដែលបានសម្រាកអីដល់ភ្លឺអដែងម៉ោង9ម៉ោង10ដូចយើងទេ ហ្នឹង ព្រលឹមឡើងគាត់ក្រោកក្រោកស្រាប់ឃើញផ្ទះគេនៅមាត់សមុទ្រនោះតែក៏លេចឃើញសមុទ្រគាត់គក់ទ្រូងងាប់ត្រុកឯនេះក៏ខ្ជិលខ្ជិលមកបឹងប្រប៉ុណ្ណាប្រប៉ុណ្ណីអត់មានផលិតមកតងបើស្រុកអញដាំឈូកពេញអស់ហើយអូយអ្នកគេសួរហើយនៅកំពង់សោមឲ្យរកស៊ីអីសើទឹកចឹងអ្នកកំពង់សោមថាអញចាំបកាអញមកចាំបកាជាមួយអញអូយអញអត់ដឹងបកាស៊ីអីទេអញនៅនោះចាំតែបកួយអូយអ្នកកំពង់សោមតែបកួយស៊ីអីហ่ะបកួយស៊ីកឌាចាប់បកាឯងស៊ីមឹក អេបកួយស៊ីកឌាបកាទៅស៊ីមឹក អើឆ្លើយឲ្យផុតទៅ អុយមឹកប៉ុណ្ណាណៃស៊ីកើត ស៊ីកើនកើតក៏ត្រូវឆ្លើយទៅចឹងដែរបើបកួយស៊ីកឌានោះ លោកព្រមមាញ់កាន់តែខូចទៅខូចទៅអើយ កុំណែកាចពេកមានម្នាក់នោះ ថៃ ដូចថាវាកាចពេកណា អកាចពេកហើយមិន នឹងប្តីនឹងកាចអូកាចឲ្យដល់ទៅពេលនេះហ្នឹង ស្រាប់តែចេះតែទៅធ្វើការតាមខេត្តបាត់ អើ ដល់ទៅពេលឈឺមកផ្ទះ ថៃបានមកផ្ទះ អុយកូន4 អូ បាទកូន4ដល់ទៅពេលមកផ្ទះឈឺឈឺអាកូនប្អូនគេហ្នឹងពៅគេវាចេះតែឲ្យអាក្រក់ជាងគេរួចពីហ្នឹងកូនគេស្អាតស្អាត3នាក់មុនណាណា ហ្នឹងហើយ ណាស្អាតស្អាតហើយដល់ពេលអាកូនក្រោយនេះអត់ស្រឡាញ់គ្នាទេ អូ គាត់តែគ្នាទៅច្បាច់ជើងច្បាច់ដៃធាក់ អូ ធាក់ខឹងណា ហ្នឹងហើយ ខឹងអាហ្នឹងអត់សមទេហើយចាប់ដល់ពេលនេះទៅរៀបដាច់ខ្យល់ហ៎ឈឺធ្ងន់ណាដល់ពេលនេះរៀបដាច់ខ្យល់ចាប់ជួនដែរឥឡូវខ្ញុំចាប់ដើមប្រច័នណាឯងឯងគិតមើលកូនណាស្អាតស្អាតទាំងអស់ចុះអានេះមុខអាក្រក់ជាងគេ មិន ហ្នឹង ក៏ស្រឡាញ់ អើឥឡូវហ្នឹងវាវាអត់ស្រឡាញ់ អ អាប្រពន្ធប្តីអាប្រពន្ធអាប្តីហ្នឹងគេអត់ស្រឡា ស្ដីអត់ ញ់កូន ស្រឡាញ់ប៉ុន្តែគេស្ដីឲ្យប្រពន្ធថាមិនក៏ស្រឡាញ់បាទហ្នឹងអាក្រក់ជាងគេហ្នឹង ហ្នឹងហើយអាហ្នឹងអត់ទុកចិត្តទេដល់ពេលនេះប្រាប់ខ្ញុំឲ្យត្រង់ចាប់ប្រពន្ធហ្នឹងគេប្រាប់ថាឥឡូវបងឯងដឹងថាទៅហើយមើលមិននៅទេខ្ញុំប្រាប់ត្រង់ទៅចោះអា3មុនសកូនគេទាំងអស់កូនបងឯងអាមួយធាក់រាល់ថ្ងៃហ្នឹង ចាប់3មុន3មុនកូនជាមួយពីណាគេ អូចុះទៅបាត់បាត់ហើយកាចពេកហ៎ ប្តីនឹងកាចពេកហ៎ តែកាចពេកគ្មានសុភមង្គលទេម្ល៉េះហើយជួនកាលគេចេះតែទ្រាំនៅជាមួយ ចា គេហៅទ្រាំមិនដឹងទៅណាមកណាម្ដាយទុកឪពុកដាក់ទៅហើយនោះ ហ្នឹងហើយចេះទ្រាំ យើង ទៅ ត្រូវយោគយល់គ្នាទៅវិញទៅមក